ៅលើផ្ទៃមុខអ្នកប្រាប់អ្នកពីមូលហេតុនៃការបង្កសូមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាដែលនិយមនឹងគាំទ្រនៅនីតិសុខភាពរបស់ក្រុមការងារវាយថ្ងៃនេះផងដែរក្រុមការងាររបស់យើងខ្ញុំនឹងលើកយកមុននៅលើផ្ទៃមុខអ្នកប្រាប់អ្នកអំពីមូលហេតុនៃការបង្កបញ្ហាមុខមុនជាបញ្ហាដែលសុខភាពនារីមួយចំនួនកំពុងព្រួយបារម្ភអ្នកខ្លះមានមុខមុនច្រើននៅលើទ្វារចង្ការច្រមុះថ្ងាសជាដើមដូច្នេះតើអ្នកមានដឹងពីមូលហេតុដែលនាំឲ្យវាកើតដែរឬអត់ខាងក្រោមនេះជាទីតាំងបង្ហាញពីមូលហេតុនៃការកើតមុន1ការកើតមុននៅលើថ្ងាសកើតមុននៅលើថ្ងាសអាចបណ្ដាលមកពីកត្តា2យ៉ាងគឺការប្រើប្រាស់សាប៊ូកក់សក់និងប្រព័ន្ធរំលាយអាហារមិនល្អដូច្នេះអ្នកត្រូវប្ដូរឬពិនិត្យឲ្យបានច្បាស់លាស់មុននឹងជ្រើសរើសផលិតផលកក់ពិសេសត្រូវញ៉ាំអាហារដែលមានសុខភាពល្អ2មុននៅលើបរិវេណចិញ្ចើមកើតមុននៅកន្លែងនេះវាបណ្ដាលមកពីអ្នកចូលចិត្តញ៉ាំអាហារទុកបានយូរអាហារមានខ្លាញ់រួមទាំងការញ៉ាំស្រាដូច្នេះអ្នកត្រូវរក្សាស្បែកមុខឲ្យស្អាតញ៉ាំអាហារល្អៗនិងញ៉ាំទឹកឲ្យបានច្រើន3មុននៅលើច្រមុះកើតមុននៅកន្លែងនេះវាបណ្ដាលមកពីការរលាកមុខនិងប្រព័ន្ធរបស់ឈាមរត់មិនល្អដូច្នេះយុបល្អអ្នកគួរតែងាកមកទទួលទានអាហារសរសៃនិងសម្បូរវីតាមីន B ឲ្យបានច្រើន4មុននៅលើទ្វារកើតមុននៅកន្លែងនេះវាអាចបណ្ដាលមកពីមូលហេតុ2គឺភាពកខ្វក់មកពីលើទ្វារដូចជាតាមរយៈការប្រើទូរស័ព្ទដៃស្រោមខ្នើយឬជក់ផាត់មុខនិងប្រព័ន្ធផ្លូវដង្ហើមអ្នកក៏អាចកើតមានតាមរយៈបរិយាកាសមិនល្អបានផងដែរ5មុននៅជំវិញមាត់កើតមុននៅកន្លែងនេះបណ្ដាលមកពីអ្នកចូលចិត្តញ៉ាំអាហារមានរសជាតិហឹរៗរួមទាំងមានអាហារប្រើខ្លាញ់ដូច្នេះប្រសិនបើអ្នកចង់ជៀសវាងបញ្ហានេះគួរញ៉ាំទឹកផ្លែឈើនិងទឹកបន្លែស្រស់ទៅប្រសើរវិញទៅតាមរយៈការបន្ថែមជាតិសរសៃ6មុននៅលើចង្ការនឹងស្គៀមកើតមុននៅកន្លែងនេះវាត្រូវបានគេដឹងថាការកើតមុនលើចង្ការតាក់ទងទៅនឹងអរម៉ូនជាហេតុធ្វើឲ្យស្ត្រីពេលមានរដូវមានឡើងមុននៅចង្ការនឹងពណ៌ដូច្នេះត្រូវរក្សាអនាម័យឲ្យបានល្អសម្រាប់ឲ្យបានគ្រប់គ្រាន់និងញ៉ាំអាហារដែលមានអូមេហ្គា3ដើម្បីជួយរក្សាត្រយៈភាពអរម៉ូន7មុននៅលើត្រចៀកវាបណ្ដាលមកពីប្រតិកម្មនឹងផលិតផលសក់ផ្សេងៗភាពកខ្វក់មកពីទូរស័ព្ទនិងមុខងារតម្រងនោមដំណើរការមិនធម្មតាដូច្នេះអ្នកត្រូវទទួលទានអាហារមានសុខភាពល្អដើម្បីជៀសវាងបញ្ហានេះបានអំបញ្ញមិញនេះក្រុមការងារវាយរបស់យើងខ្ញុំបានបង្ហាញជូនប្រិមិត្តនៅមុននៅលើផ្ទៃមុខអ្នកប្រាប់អ្នកអំពីមូលហេតុនៃការបង្កឥឡូវនេះសូមបង្ហាញអារម្មណ៍ប្រិមិត្តមកមើលពីមុនអាចបង្ហាញពីបញ្ហាសុខភាពរបស់អ្នកយើងទាំងអស់គ្នាតែងតែធ្លាប់ជួបប្រទះបញ្ហាកើតមុននៅលើមុខជាការពិតណាស់បញ្ហាមុននេះគឺគ្មាននរណាចូលចិត្តវានោះទេប៉ុន្តែទីតាំងជាក់លាក់នៃការកើតមុនកំពុងប្រាប់អ្នកអំពីបញ្ហាសុខភាពខាងក្រោមនេះគឺជាអ្វីដែលអ្នកត្រូវដឹងប្រសិនបើអ្នកកើតមុននៅចំចំណុចទាំង5ខាងក្រោមនេះ1មុនចង្ការបង្ហាញពីតរយៈភាពនៃអរម៉ូនមុននៅចង្ការបង្ហាញដោយតរយៈភាពអរម៉ូនវាជារឿងធម្មតាក្នុងការកើតមុនចង្ការ1ឬ2សប្តាហ៍មុនពេលមករដូវវាកើតឡើងដោយសារតែការប្រែប្រួលនៃកម្រិតអរម៉ូនអ៊ីស្ត្រូសែនវិធីល្អបំផុតដើម្បីពិនិត្យមើលកម្រិតអរម៉ូនរបស់អ្នកគឺការធ្វើតេស្តឈាមដូច្នេះប្រសិនបើអ្នកមានមុនចង្ការសូមទៅពិគ្រោះយោបល់ជាមួយនឹងគ្រូពេទ្យ2មុនត្រង់ស្គៀមបង្ហាញពីបញ្ហានៃការរំលាយអាហារនៅពេលដែលប្រព័ន្ធរំលាយអាហាររបស់អ្នកមានបញ្ហាវានឹងបង្ហាញឲ្យឃើញថាត្រង់តំបន់ស្គៀមវាមានន័យថាក្រពះឬពោះវៀនរបស់អ្នកត្រូវបានកាប់ត្រូវការយកចិត្តទុកដាក់បន្ថែមទៀតដើម្បីធ្វើឲ្យប្រព័ន្ធរំលាយអាហារមានសុខភាពល្អសូមបរិភោគជាតិកាកសរសៃពីផ្លែឈើបន្លែនិងគ្រាប់ធញ្ញជាតិឲ្យបានច្រើន3មុនចំឡោះរោមចិញ្ចើមនិងច្រមុះបង្ហាញពីបញ្ហាថ្លើមតំបន់ទាំងនេះមានការតាក់ទងទៅនឹងថ្លើមការមានមុនក្រហមនៅលើច្រមុះគឺជាសញ្ញានៃការខូចខាតថ្លើមដោយសារតែការសេពគ្រឿងស្រវឹងដូច្នេះ
ប្រសិនបើអ្នកតែងតែមានមុននៅទីនេះខ្លាំងរបស់អ្នកអាចកំពុងតែមានបញ្ហាដូច្នេះសូមពិចារណាអំពីទម្លាប់នៃការទទួលទានគ្រឿងស្រវឹងរបស់អ្នកម្ដងទៀតប្រសិនបើអ្នកគិតថាការសេពគ្រឿងស្រវឹងមិនមែនជាមូលហេតុសម្រាប់អ្នកនោះអ្នកគួរតែទៅពិនិត្យមុខងារខ្លាំងរបស់អ្នកជាមុន4មុននៅលើថ្ងាសអាចបង្ហាញពីបញ្ហាតម្រងនោមប្រសិនបើអ្នកមានបញ្ហាមុននៅលើថ្ងាសបង្ហាញថាតម្រងនោមរបស់អ្នកអាចកំពុងមានបញ្ហាការខ្សោយជាតិទឹកគឺជាមូលហេតុទូទៅមួយដូច្នេះត្រូវប្រកាសថាអ្នកទទួលទានទឹកបានគ្រប់គ្រាន់សូមទទួលទានទឹកធម្មតាឲ្យបានច្រើនជំនួសឲ្យភេសជ្ជៈដែលមានជាតិស្ករ5មុននៅលើពណ៌បង្ហាញពីបញ្ហាសួតពណ៌របស់អ្នកមានតាកតងទៅនឹងសួតវានឹងឡើងក្រហមបន្ទាប់ពីអ្នកធ្វើលំហាត់ប្រាណការជក់បារីនិងការបំពុលបរិយាកាសអាចបង្កឲ្យមានការកើតមុននៅលើពណ៌ទោះជាយ៉ាងណាក្តីមូលហេតុដទៃទៀតអាចដោយសារទូរស័ព្ទនិងស្រោមខ្នើយកខ្វក់ដូច្នេះអ្នកគួរតែធ្វើការសម្អាតវត្ថុទាំងពីរនេះឲ្យបានញឹកញាប់នីតិសុខភាពដែលក្រុមការងារវារបស់យើងខ្ញុំបានរៀបរាប់ទាំងប្រមាណមកនៅខាងលើនេះសូមនិមត់ថាចប់តែត្រឹមនេះសូមអរគុណប្រិយមិត្តទាំងអស់គ្នាដែលចំណាយពេលដ៏មានតម្លៃមកតាមដានស្ដាប់នៅនីតិសុខភាពនេះចំពោះប្រិយមិត្តថ្មីដែលគិតថានីតិសុខភាពនេះផ្ដល់នូវអត្ថប្រយោជន៍ដល់ប្រិយមិត្តនិងចង់បានវីដេអូដែលក្រុមការងារវាអាប់ឡូតនៅពេលក្រោយៗទៀតនោះប្រិយមិត្តគ្រាន់តែចុចលើអក្សរដែលមានពណ៌ក្រហមជាភាសាអង់គ្លេសមានន័យថា Subscribe ឬទូរស័ព្ទរបស់ប្រិមិត្តណាដែលមានជាអក្សរខ្មែរមានពាក្យថាជីវប្រិមិត្តគ្រាន់តែចុចលើអក្សរនោះភ្លាមនោះប្រិមិត្តនឹងទទួលបាននូវវីដេអូដែលក្រុមការងារវារបស់យើងខ្ញុំអាប់ឡូតនៅពេលក្រោយៗទៀតសូមបញ្ជាក់ដល់ប្រិមិត្តផងដែរថាក្រុមការងារវារបស់យើងខ្ញុំមាន Channel YouTube ដ៏សម្បូរបែបដែលផ្ដល់នូវអត្ថប្រយោជន៍ដូចជាកម្មវិធីជីវិតពិតចំពោះពុកម៉ែបងប្អូនដែលមានជីវិតដ៏ជូរចត់បែបណាចង់រៀបរាប់ទៅកាន់ប្រិមិត្តឲ្យពួកគាត់បានស្វែងយល់ដឹងនៅជីវិតពិតរបស់ពុកម៉ែបងប្អូននិងឲ្យមានភាពកាន់តែរឹងមាំប្រសើរផងដែរនោះលោកអ្នកគ្រាន់តែចូល comment នៅខាងក្រោមវីដេអូនៃជីវិតពិតឬក៏តាមរយៈលេខទូរស័ព្ទដែលដាក់នៅខាងលើវីដេអូនេះផងដែរនីតិទេសចរក្នុងនិងក្រៅប្រទេសនីតិអត្ថប្រយោជន៍នៃរុក្ខជាតិកម្មវិធីរឿងរ៉ាវចម្លែកចម្លែកនៅលើពិភពលោកព័ត៌មានតារាល្បីៗទូទាំងប្រទេសកម្មវិធីទេសភាពដ៏ស្រស់ស្អាតរួមជាមួយនឹងការដែលស្រស់បំព្រងគួរឲ្យទាក់ទាញកម្មវិធីការគូរគំនូរចេញពីស្នាដៃកូនខ្មែរដែលមានភាពស្រស់ស្អាតនិងគួរឲ្យទាក់ទាញដល់ប្រិមិត្តផងដែរកម្មវិធីដោះស្រាយបញ្ហាផ្សេងៗដែលលោកអ្នកធ្លាប់ជួបកម្មវិធីទូទាយប្រជ្រួយដៃនិងក្រយ៉ៃដៃថាតើលោកអ្នកមានសំណាងឬក៏ជួបគ្រោះបញ្ហាអ្វីខ្លះកម្មវិធីក្នុងការធ្វើម្ហូបផ្សេងៗដែលធ្វើឲ្យម្ហូបរបស់លោកអ្នកមានរសជាតិឈ្ងុយឆ្ងាញ់កម្មវិធីនិទានរឿងខ្មែរកម្មវិធីនិទានរឿងសាមកកអមទៅដោយរូបភាពជាទីពេញចិត្តកម្មវិធីការលើកទឹកចិត្តខ្លួនឯងឲ្យមានភាពរឹងមាំនិងល្អប្រសើរក្នុងការឆ្ពោះទៅរកភាពជោគជ័យរបៀបបត់ក្រដាសចិញ្ចៀនផ្កាឬសត្វដែលមានភាពស្រស់ស្អាតកម្មវិធីសម្លេងយុវជនលើវិស័យទឹកស្អាតនិងអនាម័យអមជាមួយនឹងរឿងភាគខ្លីៗដែលអប់រំនៃការអនាម័យប្រចាំថ្ងៃរបស់លោកអ្នកកម្មវិធីព័ត៌មានជាតិនិងអន្តរជាតិទាន់ហេតុការណ៍នៅមានកម្មវិធីដ៏ច្រើនសម្បូរបែបទៀតដែលក្រុមការងារវារបស់យើងខ្ញុំបានដាក់នៅខាងស្ដាំដៃក្នុង link description ដែលមានសញ្ញាព្រួញនៅខាងស្ដាំដៃរបស់លោកអ្នកលោកអ្នកគ្រាន់តែចុចនៅលើសញ្ញាព្រួញតូចមួយនៅខាងស្ដាំដៃរបស់លោកអ្នករួចចុចទៅលើចំណងជើងណាមួយដែលលោកអ្នកពេញចិត្តនោះវានឹងលោតចូលក្នុងទូរស័ព្ទដៃរបស់លោកអ្នកដោយអូតូម៉ាទិកតែម្ដងខណៈពេលនេះដែរក្រុមការងារវារបស់យើងខ្ញុំសូមអរគុណនិងសូមគោរពលា